ok chị xua nè tặng áo kia nhưng mà nó tặng áo kia trăm và lọc vẹn môi bằng nhom cà bị năm pi pon phải buôn nhom po sẽ làm một phiên đại nhom ban cho cam sọc xa tại căn khải bắt tập vộiไปดับแผนไงมานี้ชีวิตปีได้ยมแต่ทัวต่อเต้ได้นักน้องชนะพี่บอลไปเพียมาจังใบชนะเลยมาที่สกาวเพียบางยมจองไงสาแต่ปุยยมอดเรียนปุยยมปนหนาแต่กันบอลดมนี่ทำซิงเซ่เป็นภาษาเหมือนไอ้น้องขายบัตรบอกไอ้จังเตอร์ให้กับพี่น้องปุยยมจีเตอร์จีโลรีจีไอ้จังเตอร์มาที่สกาวเพียบบอลมัดรวมจำนวนบ่อยย้อมจำนวนที่สามมวยมาบราวิเชียแต่ประมาณเห็นจอบปีชนะไหมยังเติบจริงแบบปีต่อเปลี่ยนมาที่สกาวเพียวรวมเจียนดูซาเวรวมระเบียงย้อมจมวยน้ำมัดรวมจำนวนบ่อยย้อมไอ้บินโตนั่นจะปัดถอดเป็นกลุ่มหลงเทิบหลอกไอ้เจียถอดแต่ไปวิจารณ์แต่ก็นักเคยจังถอดเจียหลอกพอgiờ ai ta tục trên memory mua nơi khung YouTube rồi gần đây khung Facebook cái trang tới những cái tha và lọc đấy trang tới cứ bị chớn mơแต่มัดรวมจำนวนเดียวไหมvà sẽ phải chỉ coi bớt pro YouTube hay đăng tha và lọc nó viên viên này ấy thế vàในจุดการเพียบจีโร่ดีการนั่งสบายมันแตนการนั่งเรียนมาชีวิตการเนาะชีวิตอัดเป็นข้อควายเฉินก็ตะปีเรียนมาพอต่อไปเห็นแต่มีการสงสารเขาเจ้าการสงสารจะจังเลยมายังไงมาเดี๋ยวคือแท้พวกยมสบายครั้งมันแต่ไม่เชียวการช่องจำนั่นหรออ้อโมยเบียงพวกยมล็อกนี่จังเลยนะเฮ้ยจะนานมาแพ้กันแต่อันนี้cái cha mơ một lọ vẽ pi nâng vô ấy của đứa xa ta mấy nà cái thơ thọ ruột thì phải chớn hụt tự nâng với tự hụt sự là hụt ấy cứ nơi không tru sắp nhom tự hơi chân tư nè mình nè bà sân chỉ nhom thọ rồi nhom thua thọ hai cái mấy nà cái này thọ đấy chứ cứ nơi lơ nhom tự chân tư cái trăm là chút vị chứ nam nhom biết 200 là sai là hồn mà trong 7 năm mấy từ tại bàn cắt to video cắt to này còn mình chỉ nhà chip ấy thế cứ chỉ là cắt là riêu cắt ăn mình đang chỉ say thế mà chẳng như ăn mình quality bên đây thế thì tăng hơi mà ôi khả năng nè chỉ lô đi tới cho vẽ khá lời từ thà lên bà lấy chẳng tới cái la vài mình tạm tổng bao nhiêu có tận lọc chỉ lô đi tận lọc tận tiền mình chỉ tận lọc từ lại đang với nằm bay lang tốc tận lọc từ sinh thái kia về cái chân tới và đi chỉ test phim này bây giờ tận lọc từ với nhiều dùng bây giờ là người để chân á mà thằng rất sẵn mình đang test phim hay đi chỉ cam phim đây sẽ chỉ ấy là chặt thọt những tình yêu chặt đỏ cô mãi về ngày riêng cho tôi xa qua xa tới thời cả con tân năng đồng bay phở vẻ chẳng tới đồng bay quan kia bên năng còn non nhưng coi đau coi thấy chẳng tới và mang đi video này rất chặt trái á nên tịnh ấy chẳng tới đồng bay do bao cùng cho cái này để bắt đầu bị chọc màu riêng tới còn non kia lên mà lên ai đi mà đã krong vinh những hộp ấy về là nghề có ta hộp ấy về những thon đã cho mà nó nâng tiền từ cái tha đăng ta chia phần lọc ấy và cọt trong mình tha mình còn là chia liệu ta ca trong krong với tổ xanh đại của những thọ can đồng dòng ta cho không mấy phần lọc ấy để và nè đào đi vẽ sông khan vẽ phê cái tha nè mà nè buffet trong phèo 10 màu cho tăng vì màu tung buồn ngon tới chạy thì buffet đừng bánh mai màu cho không buồn dục cứ tha cũng buồn cho nón nhau bà hay đi coi mai nhà sẽ kín coi bắn mình trông cho nó sắp hài lặng mà chỉ vật ba bị banh gì kia tất cả trong đó banh và crom này và sân nhà sân mặt tôm sân tiệm pi hay cái nhà của mình thứ hai cái chụp áo hay mà bên đang trong buổi này
គាត់នៅបន្តបានធម្មតាបាទគឺគាត់ខ្លាំងគាត់ណាហើយមកចាវឡើងក៏មានអីមកបាញ់នៅគិនទៀតតែពីអ្នកអុយហេសិតចឹងទៅបាទនេះជាសកម្មភាពពីអ្នកគាត់ដល់មកដល់ទៅចាប់បែរនេះគេយកប្រអែមចាប់បែកមកបាទនេះខ្ញុំកាត់មកថ្ងៃថ្មីមួយទៀតតែជាថ្ងៃចុងក្រោយរបស់ពួកខ្ញុំនៅវគ្គកម្មសិក្សាហ្នឹងបាទហើយក្នុងពេលហ្នឹងដែរយើងហូបអីជុំគ្នាជាមួយម៉ាដាម and master ហើយក៏ដូចជាជាមួយលោកគ្រូរបស់ខ្ញុំបាទហើយពេលហ្នឹងម៉ាដាមគាត់មានជាកាដូសម្រាប់ពួកខ្ញុំអញ្ចឹងទៅហើយដោយឲ្យចាត់លេខបាទក្នុងហ្នឹងមានពីលេខ1ដល់លេខ13 14ចំនួនគ្នាខ្ញុំអីចឹងទៅបាទបាទបន្ទាប់ពីចែកលេខគេគ្រប់គ្នាហើយអស់បាទមិត្តភ័ក្តិរបស់ខ្ញុំប៉ិតតារាគឺបាទគាត់អត់មានលេខទេដោយសារតែម៉ាដាមដាក់គ្នា13នាក់អញ្ចឹងម៉ាដាមដាក់បានដល់14នេះហើយអញ្ចឹងគ្រូខ្ញុំលោកគ្រូខ្ញុំទាំងពីរនៅខ្មែរគាត់ចាត់ដែរដល់ពេលចាត់ដែរទៅបាត់លេខរបស់តារាអញ្ចឹងទៅពេលហើយម៉ាដាមខំមកមើលលេខតែគាត់អស់ហើយមានទៀតទេអញ្ចឹងទៅតារាក៏យកពីលោកគ្រូខ្ញុំមកវិញបាទហើយបាទហ្នឹងហើយគឺបន្ទាប់ពីជើងចាប់លេខចាប់អីហើយអស់ក៏ដល់នីតិមួយគឺនីតិម៉ាដាមគាត់ហៅលេខបាទគាត់ហៅលេខហ្នឹងទៅហើយពេលហ្នឹងគឺម៉ាដាមហៅចំលេខ3គឺជាលេខរបស់ខ្ញុំនឹងឯងខ្ញុំបានមុនគេតែកំឡុងពេលដែលខ្ញុំបានមុនគេហ្នឹងខ្ញុំអត់ទាន់ហែកទេខ្ញុំចាំឲ្យមិត្តភ័ក្តិខ្ញុំទាំងអស់គ្នាគាត់ចាប់ឲ្យហើយសិនបាទមកកញ្ញាឆាំងនេះគិនជាអ្នកបន្ទាប់អីចឹងទៅបាទមកដល់ទៀតក៏បាទលោកប៉ិតតារាអ្នកបន្ទាប់ទៀតក៏ជាលោកអុយខៃសើតអីចឹងទៅបាទហើយឈ្មោះដំម្នាក់បាទហើយក៏ដល់វេនទី2បាទម្ដងគាត់ហៅតាមលេខដែលបានចាប់មុនហ្នឹងអញ្ចឹងណាហ្នឹងហើយបាទហើយទៅតាមម្នាក់គឺអញ្ចឹងសប្បាយណាពេលមករៀនទៅរៀនអត់សូវហេទៅពេលគាត់ដល់វគ្គរង្វាន់ដល់អីចឹងចាក់រង្វាន់បានក៏ដល់បានអីចឹងខ្ញុំសប្បាយចិត្តបាទតែម្ដងគាត់ហៅដល់មុនរហូតដល់បានអស់គ្រប់គ្នាបាទបានដល់នីតិមួយដែលពួកខ្ញុំត្រូវunboxing ញ៉េ unboxing បាទគឺបើកកាដូអ្នកមួយបាទក្នុងហ្នឹងគឺកាដូទាំងអស់ហ្នឹងគឺជាវត្ថុអនុស្សាវរីយ៍ជាច្រើនដែលម៉ាដាមគាត់ចូលមកពីខាងស្រុកបារាំងបាទក្នុងហ្នឹងមានខ្ញុំចាំអត់អស់ទេគាត់ដឹងថាកាលហ្នឹងមានដូចជាស្ករគ្រាប់មានដូចជាបតោងមានដូចជាផ្លិតដូចអាឆេងគាត់បានបតោងនេះបាទហើយខៃសិតនេះគាត់បានអាផ្លិតបាទតែអាផ្លិតហ្នឹងបច្ចុប្បន្ននៅខ្ញុំនៅផ្ទះខ្ញុំឯងបាទហើយតារានេះគាត់បានដូចជាផូស៊ីលគេខ្ញុំភ្លេចបាត់ហើយខ្ញុំមិនដឹងថាអីទេបាទហើយសង្លីក៏គាត់បានជាបតោងរបស់លោកកូសាឡាអីចឹងទៅហើយបើទី2គាត់បានខ្ញុំអត់ដឹងថាខ្មែរនិយាយថាម៉េចខ្ញុំអត់ស្គាល់ត្រេះមិនដឹងត្រល់មិនដឹងខ្ញុំអត់ច្បាស់ដែរប៉ុន្តែដឹងតាមទី2គាត់បានអាហ្នឹងដូចការឆ្នាំទៅមិញសិស្សច្បងខ្ញុំគាត់មកវគ្គកម្មសិក្សានឹងដូចគ្នាហើយគាត់ចាប់បានអាហ្នឹងដែរសិស្សច្បងខ្ញុំជាកំជិនសិស្សច្បងបាទបងគាត់ចាប់បានអាហ្នឹងដែរហើយទី2ក៏បានអាហ្នឹងដែរហើយបងសិស្សច្បងខ្ញុំក៏គាត់បានទៅបន្តវគ្គសិក្សាហ្នឹងនៅស្រុកប្រាំងហើយទី2ក៏បានទៅដូចគ្នាបាទពិតជារឿងចែកដល់មែនតែនបាទហើយហ្នឹងហើយគឺមានប៉ុណ្ណឹងខ្ញុំដើរថតគេថតអីមើលកាដូគេមើលអីមកអស់ចិត្តបាទបានដល់វគ្គខ្ញុំបើកកាដូខ្លួនឯងម្ដងបាទដោយខ្ញុំថតឲ្យខ្លួនឯងតែអញ្ចឹងអត់មានអ្នកថតឲ្យទេតែមួយខាងឲ្យគេជួយហែកតែមួយខាងទៀតថតតែកាលហ្នឹងខ្ញុំបានសភៅហើយជាមួយនឹងប៊ិចបាទហើយសម្រាប់សភៅនឹងប៊ិចហ្នឹងខ្ញុំនៅបន្តរក្សាទុករហូតមកដល់បច្ចុប្បន្នទៅតែណូតក៏ណូតដែរបាទហើយក៏ចប់ប៉ុណ្ណឹងបាទបន្ទាប់មកស្ដេចឡើងយើងក៏ឡើងឡានត្រឡប់ទៅកាន់ភ្នំពេញវិញបាទនេះជាសកម្មភាពយើងថតនៅតាមផ្លូវដែលចេញពីបាត់ដំបងទៅវិញអញ្ចឹងណាបាទហើយក៏កាត់រូបសំណាក់លោកតាដំបងcủaយើងអញ្ចឹងទៅហើយពេលដល់ភ្នំពេញវិញគេក៏តាន់បញ្ចប់ដែរគឺយើងមានបង្ហាញអំពីកម្មសិក្សានឹងពីលទ្ធផលនៃកម្មសិក្សានឹងអញ្ចឹងទៅបាទ
ហើយបន្ទាប់ពីយើងធ្វើបបបង្ហាញចប់យើងក៏ទៅហូបអីជុំគ្នាមួយលោកគ្រូបាទមុននឹងយើងបាយជឿទៅផ្ទះបាទគឺសកម្មភាពមានតែប៉ុណ្្នឹងឯងបាទដល់នេះគឺជារូបភាពសិល្បៈផ្សេងៗដែលយើងកំឡុងពេលដែលយើងចុះសិក្សានៅតាមផ្សារហើយយើងដើរលេងខ្លះអីខ្លះតាហើយគឺមានតែប៉ុណ្្នឹងឯងបាទវីដេអូយើងហ្នឹងបាទអូខេបាទហ្នឹងហើយមិត្តភ័ក្តិដែលបានចុះកម្មសិក្សាហ្នឹងគឺពួកយើងក្នុងវីដេអូមួយនេះយើងមានតែ13នាក់ទេបាទប៉ុន្តែសរុបទៅសមាជិករបស់យើងទាំងអស់មាន19នាក់តែគាត់ប្រហែលអ្នកផ្សេងទៅគាត់អវត្តមានយើងមានតែ13នាក់ទេដែលថាអ្នកផ្សេងទៅគាត់សុំច្បាប់ខាងកន្លែងការងារក៏អត់បានអត់អីចឹងទៅធ្វើឲ្យគាត់មកកម្មសិក្សានឹងអត់កើតទេតែពួកខ្ញុំ13នាក់អាចមកបានអីចឹងទៅបាទហើយនេះគឺជាសកម្មភាពពួកយើងជារូបថតស្លឹកដែលពួកយើងធ្វើការខ្លះយើងហ៊ានខ្លះយើងដើរលេងខ្លះអីចឹងទៅតាមប្រាសាទបាទមានសួនផ្កាមានអីចឹងទៅបាទនឹងគឺជារូបថតបាទមុននឹងយើងបិទបញ្ចប់vlog របស់យើងបាទហើយបាទហ្នឹងហើយពីដើមមកដល់ចប់គឺវាវែងដែរហើយខ្ញុំអត់ដឹងថាមានអ្នកមើលដល់ចប់អត់ទេបាទប៉ុន្តែបើសិនជាមានអ្នកមើលដល់ចប់បាទក៏សូមអរគុណបាទដែលចំណាយពេលវេលាដ៏មានតម្លៃបាទមើលទស្សនាវីដេអូនេះដល់ចប់បាទអរគុណបាយបាយ